បាទជំរាបសួរបងប្អូនទាំងនេះថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយដើម្បីមកចែកជូនបងប្អូនទាំងនេះវីដេអូនេះខ្ញុំនឹងនិយាយអំពីការធ្វើអសសរុតតាមបទចម្រៀងនៃគេជឿនឹងឬក៏ធ្វើអសសរុតតាមដែលយើងនិយាយថតវីដេអូយើងចង់ឲ្យមានអសសរុតចឹងអញ្ចឹងដើម្បីធ្វើវីដេអូនោះបាននេះយើងត្រូវការបទចម្រៀងវីដេអូមួយដែលយើងចង់ឲ្យមានអសសរុតនៅកន្លែងនេះអញ្ចឹងនេះបទចម្រៀងនេះគឺពងសាវតារខ្មែរខ្ញុំចង់ធ្វើឲ្យមានអសរុតតាមដែលគាត់ច្រៀងនៅកន្លែងនេះចង់តោះចាប់ដល់ធ្វើទាំងអស់គ្នាតែម្ដងបាទជំនាញដំបូងនៃយើងត្រូវមានវីដេអូនេះកន្លែង project នេះខ្ញុំយើងគាត់ត្រូវ double click លើវាហើយយើងចាប់ទាញបទចម្រៀងឬក៏វីដេអូដែលយើងចង់ធ្វើឲ្យមានអសរុតហ្នឹងចូលទៅក្នុង project របស់យើងនេះហើយយើងចាប់ទាញវាចូលនៅក្នុង timeline របស់យើងនេះមកបាទអញ្ចឹងបើយើងចាប់ទាញហើយចាប់ដល់ធ្វើទាំងអស់គ្នាទៅជំនាញបន្ទាប់បាទជំនាញបន្ទាប់នេះសូមបងចុចកន្លែងនេះកន្លែង new item ណា click ទៅវាបន្ទាប់មកទៀតវានឹងចេញពីថាកន្លែងនេះ caption កន្លែងនេះឃើញអត់ caption នោះយើង click លើវាហើយកន្លែងនេះយើង click កន្លែង open caption បន្ទាប់មកទៀតកន្លែងនេះយើង click ok មកបាទចូល click ok មកពេលបន្ទាប់មកទៀតនេះយើងចាប់ទាញចូលមកក្រុមមកបាទនេះគឺជា caption ដែលយើងចាប់ទាញបង្កើតវាមិញណាអញ្ចឹងយើងគាត់តែចាប់ទាញដាក់លើវីដេអូរបស់យើងនេះមកបាទចាប់ទាញចេញមកហើយយើងចាប់ទាញនេះចាប់ទាញคลิกវាចឹងដាក់ចូលលើវីដេអូរបស់យើងនេះមកបាទបន្តមកទៀតយើងចាប់ទាញវាឲ្យផុតជាមួយនឹងវីដេអូរបស់យើងស្មើគ្នានឹងមកបាទហើយគឺវានឹងចេញបែបនេះបងប្អូនទាំងគ្នាអញ្ចឹងយើងត្រូវការសរសេរអក្សរឲ្យវារត់ត្រូវជាមួយនឹងគេជារៀងអញ្ចឹងនេះយើងចូលនៅកន្លែងនេះមកហើយយើងคลิกកន្លែង caption នេះបាទ click កន្លែងហ្នឹងហើយនេះខ្ញុំបងប្អូនគ្នាវានឹងចេញបែបនេះចេញបែបហ្នឹងកន្លែងហ្នឹងគឺវាឲ្យយើងសរសេរអញ្ចឹងបទចម្រៀងវាជារៀងបែបណាយើងសរសេរចូលបែបហ្នឹងមកកន្លែងហ្នឹងបងប្អូនគ្នាអញ្ចឹងកន្លែងហ្នឹងខ្ញុំបាននេះខ្ញុំបាន copy អត្ថបទចម្រៀងពងសាវតារខ្មែរអញ្ចឹងបងប្អូនសរសេរក៏បានឬក៏បងប្អូនអាច copy ចូលទៅកន្លែងណាមួយហើយយើងទាញវាយកមកវាលឿនជាងអញ្ចឹងកន្លែងនេះខ្ញុំមកនេះខ្ញុំបើកន្លែងនេះខ្ញុំ copy អត្ថបទពងសាវតារខ្មែរហ្នឹងអញ្ចឹងខ្ញុំបើកន្លែងនេះមកនេះខ្ញុំបងប្អូនទាំងគ្នាអញ្ចឹងកន្លែងនេះគឺខ្ញុំបានទៅសេរក៏ copy ដែរវាចូលហ្នឹងអញ្ចឹងយើងធ្វើអញ្ចឹងវាងាយលឿនលឿនជាយើងសរសេរអញ្ចឹងយើងសរសេរឲ្យចឹងមកយើងក៏ copy ផាក់ copy ផាក់ឲ្យលឿនជាងអញ្ចឹងដំបូងយើងជឿថានេះខ្មែរអើយចូលចាំយថាអញ្ចឹងយើង copy វាមក click វាអញ្ចឹងមកបាទពីវិជ្ជាហើយ control c បន្តមកទៀតយើងចូលកន្លែងកម្មវិធី premiere pro វិញមកនេះកន្លែងហ្នឹងយើង click វាជាប់ចឹងមកហើយ
control v bạn khi ạ cứ bên trên cái này nhỉ mai ở chỗ trong giật thang chẳng có việc trên những lại nhớ cái việc rút là như thế này mai ở chỗ trong giật thang bạn chẳng hao ấy mình một top dương trơ ca ở xoay nóng rút trơ chỉ mùi nóng kỳ chuyện chẳng nên chập tình vì chế mà sẽ nóng mở bạn chẳng biết một top dương ở trơ play bọc trong điên nóng hồi đơn thật kỳ chập đàm chuyện được lại nát chẳng nên còn chập tình vì hồi trơ chỉ mùi nóng kỳ chuyện mà cứ rủi rò lên chẳng sắp play nóng chúng cái này nưng còn đang chấp đam chieng cái này nưng chăng dương chấp tiền ni chấp tiền vi 100 chế mà chấp tiền vi smart bộ tọa đe dương scope đó mà khỉ nhọt hay play này cho chăng sắp play vi mà ba ni còn đang chấp đam chieng cái này nưng khỉ nhọt chăng dương chấp tiền ni smart bộ tọa đó mà bạn hỏi dương play về quạt trường chọc tầm thà không ai ơi chỗ chạm đặt hàng chẳng play về thêm mắt bạn chẳng quạt nâng trường ốc liệt thầm nâng chẳng chập tiền ấy chập tiền ngày smart một tôi để dương scope đồng màu bạn chẳng dương play về mắt đi bị đám nó chọc mắt bạn cứ thử bài nâng chân này các nhóm nếu cứ chia chấm nốt bắt đầu mình có chia riêng chân lại nhé nếu cứ chia chấm nốt bắt đầu mình có chia riêng hoặc là nếu cứ chia chấm nốt mình cho được còn mình chọc liền nâng chân cứ vì rủi ro lắm chân nhưng thử click tp dương click lại nhìn mỗi má chúng ta một tiếp này bộ phận chân lại đi bốc này lại nhìn add option đó chích bốc nâng má bây giờ dương chích bốc cứ đừng chơi nhau mỗi tiếp là dương thử xây option mỗi tiếp chân click tp này clear tp យើង ចូល clear tp មក បាទ clear tp នេះ តាម សាវតា ជិត camera ឆ្លប់ ទៅ ថ្កើង អញ្ចឹង យើង នេះ click លើ វា អញ្ចឹង មក ហើយ copy ទៀត មក ctrl c ចូល ទៅ កន្លែង ពី info អញ្ចឹង វិញ click នៅ កន្លែង នេះ ctrl v បាទ ឃើញ បងប្អូន នៅ គ្នា អញ្ចឹង ចាប់ ទាញ ចេះ មក ទាញ វា វិញ ចេះ មក សនុក មើល បាទ អញ្ចឹង នេះ clear tp របស់ យើង chúng mình stop có tiền máu sắp lấy ra cho máu nè chúng cột đừng chấp đan chiêng lại nhưng chúng này dừng chấp tiền smart trong này có chấp đan được mà bạc nhạt chúng này dừng chấp tiền mình sẽ máu mà có chiêng bạn chẳng có năng sở có năng mà chọc lên tầm nắng chẳng này dừng chập thì so với dưới nó chọc tầm này màu này nhớ vì bên pi đang chẳng chập thì mình click chẳng máu mà sao mà bắt đầu dừng chọc scope năng máu bạn tầm năng máu hỏi dừng sao play về máu tăng bị đau máu bạn chẳng dừng thử clear tí bấy clear tí bấy có việc khó khăn tí dừng khó nói chơi cái này error caption á dừng chơi clear lưu ý một tổng thức viên đừng chơi nhờ caption thầm mấy dừng chẳng dừng khó nói chơi cái này so bởi dừng mày dừng xe tốt mấy nhắc này clear tí bấy này tức đấy mai thông tù lùm tù lý sắp xay rộng rừng
ចឹងយើងคลิกលើវា copy មកត្រូវ C ចូលកន្លែងកម្មវិធី Premiere Pro វិញកន្លែងនេះ Ctrl V មកបាទឃើញអត់ចឹងអានេះយើងចាប់ទីវាធំមកសំណុកមើលចឹងគាត់នឹងចាប់ដើមជ្រៀងកន្លែងបន្ទាត់ដែលយើង copy មិញហ្នឹងចឹងនេះចាប់ទីវាស្មើបន្ទាត់ហ្នឹងមកបាទប៉ុណ្ណឹងហើយនេះចាប់ទីវាមកគ្រឿងទីសិនមកគឺវាត្រូវអញ្ចឹងតាមចាំទៅពេលគ្រឿងកែវាទៀតពេលគាត់ជ្រៀងចប់បន្ទុយគ្នាយើងទីវាស្មើហ្នឹងមកចឹងសប play វាឡើងនេះទឹកដីថ្មីថោទូលីចឹងយើងស្កូវីតំណឹងបន្តមកទៀតនេះយើងចាប់ទិញកតួយរបស់យើងឲ្យស្មើជាមួយបន្ទាត់ហ្នឹងមកបាទចឹងចាប់ទិញវាស្មើចឹងមកហើយសាប់ play វាទាំង3មកបងប្អូនទាំងនេះលេវាបាទបងប្អូនទាំងគ្នានេះគឺជារបៀបធ្វើអញ្ចឹងឃ្លាបន្តបន្តគឺធ្វើបែបហ្នឹងជាបន្តបន្តហ្នឹងគឺវាខុសគ្នាទេយើងគាត់នេះคลิกកន្លែង encapsulation ហ្នឹងហើយវានឹងចេញបែបហ្នឹងដូចគ្នាអញ្ចឹងយើងគ្រាន់តែទៅសេអសរដែលគេចង់ជ្រៀងហ្នឹងដាក់វាចូលកន្លែងហ្នឹងអញ្ចឹងគឺវានឹងរត់តាមសំឡេងតាមចម្រៀងដែលយើងចង់វារត់ហ្នឹងហើយបាទអរចំណុចបន្តខ្ញុំនឹងនិយាយកន្លែងនេះមែនទេកន្លែងនេះបងប្អូនទាំងគ្នាឧទាហរណ៍ឡើងនេះចឹងឡើយហ្នឹងពេលខ្លះវាអាចខុសតិចតួចឧទាហរណ៍យើងគេជិះរឿងអាសូរបែបនេះវាចេញរឿងយឺតចឹងណាចឹងយើងគ្រាន់តែចាប់ទីងជាចាប់ទីងវាចឹងមកឃើញអត់យើងអាចចាប់ទីងបានចាប់ទីងវាមកមុខចឹងមកឬក៏នេះចាប់ទីងវាមកក្រោយចឹងមកតែហ្នឹងគឺយើងអាចចាប់ទីងបានចឹងយើងធ្វើវាឲ្យមិនសាហើយចឹងយើងស្ដាប់វាមិនសាទៀតមកយើងស្ដាប់ហើយយើងមើលអាសូររបស់យើងនៅរត់ត្រូវអត់ចឹងយើងអាចសេរីបានបន្ថែមតិចតួចតិចតួចតាមនឹងទៀតបាទបន្តមកទៀតខ្ញុំនឹងនិយាយអំពីការបដូរ font អក្សរនិង background ខាងក្រោយនៃអក្សររបស់យើងនោះបាទអញ្ចឹងដើម្បីបដូរបានយើងចូលកន្លែងនេះមកនេះកន្លែង caption របស់យើងនោះបន្តមកទៀតខ្ញុំនឹងនិយាយដបងផតខ្ញុំនឹងនិយាយពីការបដូរ font អក្សរបាទដើម្បីបដូរ font អក្សរបានយើងគាត់ click លើវាបែបហ្នឹងហើយកន្លែងនេះ font នេះយើងគាត់ click លើវាហើយនេះគឺជា font ដែលយើងចង់បដូរនោះ font ខ្មែរនេះខ្ញុំចង់បដូរ font ហ្នឹងចឹងខកคลิกលើវាបាទពេលយើងคลิกលើវានេះចាប់ទីកន្លែងហ្នឹងនេះអាទីមួយដែលយើងបដូរ font ហ្នឹងចឹងឃើញអង្គរបស់គ្នាគឺ font បដូរហើយយើងចង់បដូរ font បែបហ្នឹងនេះអាទី2ចឹងយើងចង់បដូរអាទី2ដូចគ្នាចឹងខកคลิกលើវាคลิกលើវាកន្លែងនេះចឹងអាទី1កន្លែងនេះចឹងអាទី2คลิกលើវាចឹងមកឃើញអត់តាមសើបណ្ដាជឿកាមេរ៉ាឆ្លប់ទៅកាលចឹងយើងคลิกកន្លែង font នេះមកអានេះ font យើងចង់បដូរហ្នឹងនៅលើនេះ click ហ្នឹងគឺបដូរ font map ហ្នឹងបាទបន្តមកទៀតខ្ញុំនឹងនិយាយអំពីការបដូរអក្សរដូរពណ៌អក្សររបស់យើងដូចគ្នាគឺវាមិនខុសគ្នាទេបងប្អូនទាំងគ្នានេះអក្សរយើង click លើវានេះឃើញអត់ click ដាក់ថាពណ៌អក្សរហ្នឹងចឹងយើង click លើវានឹងហើយ click មួយតោះទៀតនេះ click លើនេះមួយហើយយើងចង់បដូរពណ៌ឲ្យ click លើហ្នឹងមក click okay ឃើញបងប្អូនទាំងគ្នាពណ៌អក្សរគឺបដូរយើងហើយបាទបន្តមកទៀតនេះជាងចង់បដូរ background របស់វាព្រោះវាកាលអក្សរហ្នឹងនេះកន្លែងនេះឃើញអត់ background color ហ្នឹង click លើវា click កន្លែងនេះមួយចង់បដូរពណ៌ដាក់ពណ៌ហ្នឹងមកឧទាហរណ៍ចង់បដូរពណ៌នេះ click មកឃើញបងប្អូនគ្នាគឺវានឹងបដូរយើងបែបហ្នឹងហើយបាទអញ្ចឹងកន្លែងហ្នឹងគឺយើងបដូរបាននេះកន្លែងនេះbackground ឬក៏អក្សររបស់យើងកន្លែងនេះយើងអាចបដូរបានដូចគ្នាតោះទីអានេះនេះគឺយើងចង់អក្សររបស់យើងយើងចង់វានៅកន្លែងណាវានៅកណ្ដាលឃើញអត់នៅកណ្ដាលនេះយើង click នៅកណ្ដាលហ្នឹងមកលើ import
មកឆ្វេងឬក៏មកក្រុមឆ្វេងឬក៏ដាក់ជើងចំចង់វានៅពេលកណ្ដាលអញ្ចឹងបាទឃើញអត់គឺយើងឲ្យធ្វើហ្នឹងបានទុំទេកន្លែងនេះគឺយើងឲ្យសេរីបាននៅគ្នាឃើញអត់ពីយើងចាប់ពីអញ្ចឹងវាឡើងលើអញ្ចឹងយើងសេរីបាននៅគ្នាកន្លែងហ្នឹងគាត់តានេះយើងសេរីកន្លែងនេះគឺវាងាយជាងយើងក៏คลิกចង់វានៅក្រុមคลิกវានៅកណ្ដាលអញ្ចឹងគឺវានៅក្រុមនៅកណ្ដាលហើយបើយើងចោលវានៅខាងឆ្វេងនៅខាងក្រុមคลิกចឹងមកគឺវាចំបែបរបស់យើងហើយបាទចឹងនេះគឺជារបៀបធ្វើអសូររត់បែបហ្នឹងបាទអាហ្នឹងគឺវាមិនពិបាកទេចឹងឲ្យធ្វើបានហើយងាយយើងឲ្យធ្វើបានលឿនធ្វើបែបហ្នឹងបងប្អូនទាំងនេះយើងគន់បង្កើត option ថ្មីដែលខ្ញុំបានធ្វើដំបូងផុតហ្នឹងធ្វើបែបហ្នឹងហើយយើងចង់ធ្វើវាយើងគន់នៅ click នេះបង្កើត option បង្កើតអសូរដែលយើងឲ្យវាបង្កើតវាទៀតហ្នឹងចឹងយើងគន់នេះ create option ហ្នឹងទៅគឺយើងអាចធ្វើបានហើយចឹងនេះគឺធ្វើដូចគេល្ងងនោះនេះគឺវាខុសគ្នាទេនេះជំនាញដំបងបន្ទាប់មកគឺដូចគេល្ងងយើងគន់ហើយយើងគន់តែស្ដាប់ហើយយើងទាញអសូររបស់យើងឲ្យចំនឹងអ្វីដែលគេច្រៀងហើយនឹងអសូររបស់គេច្រៀងហ្នឹងគឺត្រូវគឺចប់ហើយគឺយើងអាចធ្វើបានហើយបាទអញ្ចឹងសូមបងប្អូនអាចធ្វើបានអញ្ចឹងអាចធ្វើឲ្យវាអសូររត់តាមតែគេច្រៀងឬក៏យើងនិយាយហ្នឹងចង់មានអសូររត់នៅក្រុមបាទអញ្ចឹងវីដេអូនឹងខ្ញុំសូមបញ្ចប់ត្រឹមនឹងបាទបងប្អូនមានចម្ងល់ complete comment នៅខាងក្រោមវីដេអូមួយនេះបើចូលចិត្តសូមជួយ like and share ផងដើម្បីបងប្អូនយើងផ្សេងទៀតគាត់ចេះគាត់អាចធ្វើបាននឹងគ្នាបាទអញ្ចឹង complete ចុច subscribe YouTube channel របស់ខ្ញុំដែលមានឈ្មោះថា Season E ហើយ complete ចុចរូបអណ្ដឹងផងដើម្បីទទួលបានវីដេអូមុនគេបាទអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយ Thank you.